រាងកាយល្អស្រស់ថ្លាបានមកពីអ្វីដែលអ្នកពិសាទឹកសណ្តែកធម្មជាតិ Aerogol ជម្រើសកាន់តែប្រសើរ Aerogol ល្អសម្រាប់រាងកាយអ្នកកាហ្វេ Goros មានរសជាតិកាហ្វេក្រាស់ក្លិនឈ្ងុយជក់ចិត្តរសជាតិឆ្ងាញ់ផលិតផលពីប្រទេសសិង្ហបុរី Island ប្រភពទឹករ៉ែធម្មជាតិដ៏អស្ចារ្យ pH 8.2 ល្អបំផុតសម្រាប់លោកអ្នកចា៎បើតឡប់មកកាន់កម្មវិធី Erigo Family Challengeមុនអង្គុយអូនបាទមុនអង្គុយបងមុនអង្គុយឥឡូវឡើយឈរពួកល្អណាស់មកបងទៅឈរចិត្តមកកពុះប៉ុន្មានមកយ៉ាធ្លាក់បងមកយ៉ាធ្លាក់បាក់ថ្មីឈរឈរមកឈរល្អខ្ញុំជំរាបបងថាបងពិតជាគណៈកម្មការដែលមានសុភវិនិច្ឆ័យយុត្តិធម៌សម័យឥឡូវវាទៅនើបដូចអាបាល់ទាត់កូប៉ាអាមេរិកាថ្មីថ្មីដែលបងយើងផ្សាយហ្នឹងណាវាមាន AVAR President សុទ្ធចូលគេមុន3គ្រាប់ទៅអត់បានអីលីងដល់គេថាអីខលលក្ខន្តិកាបងខលលក្ខន្តិកាអូខេចឹងមកអរគុណបងបាទឲ្យបងសុខភាពល្អស្អាតខ្ញុំសូមអង្គុយវិញបងចាអង្គុយវិញអូនមិនបងឈរពេកបងបាក់ងួយចៃអត់ដៃអង្គុយអង្គុយតាមស្រួលអង្គុយតាមស្រួលអូខេលោកអ្នកបានឃើញហើយសប្បាយរីករាយជាមួយនឹងហ្គេមទី1របស់យើងគ្រាន់តែជាហ្គេមបើកឆាកតែប៉ុណ្ណោះហ្គេមទី2គឺជាយុទ្ធសាស្ត្រនៃការប្រកួតទៀមទាបន្តរហូតគ្មានអ្នកណាបធូរដៃជាមួយអ្នកណាទេទោះបីជាអ្នកទាំងពីរជាមិត្តភក្តិគ្នាក៏ដោយតែដាច់ខាតត្រូវតែទៀមទាយកថាវិការពីកម្មវិធី Erigo Family Challenge របស់យើងឲ្យបានសូមអញ្ជើញទទួលទស្សនាអំពីលក្ខន្តិកៈនៃហ្គេមទី2របស់យើងហ្គេមងើយយកកម្ពស់បេក្ខជនទាំងពីរក្រុមត្រូវលេងដំណើរគ្នាក្នុងវិញ្ញាសានេះបេក្ខជនក្រុមនីមួយៗត្រូវងើយក្រុមមង្គលកម្ពុជាម្ដងម្នាក់ម្ដងម្នាក់ដែលកម្មវិធីបានកំណត់ជូនរហូតតដល់កម្ពុជាចុងក្រោយដែលបេក្ខជនណាមិនអាចងើយផុនលក្ខណ្ឌបេក្ខជនត្រូវចាប់ផ្ដើមម្ដងម្នាក់ម្ដងម្នាក់ពីចំណុចកម្ពុជាដូចគ្នារួចបន្តតម្លាក់ដងកម្ពុជាចុះម្ដងមួយកម្មម្ដងមួយកម្មក្នុងករណីបេក្ខជនទាំងពីរធ្វើបានជោគជ័យប្រសិនបើបេក្ខជនដួលឬដងខ្លួនប៉ះទៅនឹងអិននោះបានន័យថាបេក្ខជនបានបរាជ័យបេក្ខជនម្នាក់ម្នាក់គឺមានអត្ថប្រយោជន៍ម្ដងទៀតក្រោយពីការបរាជ័យនោះបេក្ខជនណាដែលអាចងើយយកកម្ពស់បានទៀតជាងនោះចាត់ទុកជាអ្នកឈ្នះចា៎នេះគឺជាហ្គេមទី2របស់យើងបន្ទាប់ពីបានទទួលទស្សនាអំពីលក្ខន្តិកៈរបស់យើងហើយចា៎សូមអញ្ជើញអ្នកដែលត្រូវលេងសូមអញ្ជើញបាទត្រៀម5 4 3 2 ចាប់ផ្ដើមវត្តដល់លឿនលឿនបងWhat?
វិញ្ញាសាមួយនេះណាបើសិនជានៅលើកោះនៃបណ្ដាប្រទេសមួយចំនួនវិញគឺគេពេញនិយមក្នុងការលេងណាក៏ប៉ុន្តែខ្សែដែលស្រុតចុះហ្នឹងគឺគេដាក់ភ្លើងអូណូហើយយើងចូលមកលេងវគ្គនេះគឺលោកវិវត្តជាមួយនឹងលោកភូរីអាយ៉ា Friend Manchester United ទួលហើយហើយជាព្រះកន្ធីងទីគុណពេកទេហីណែលោកវិបត្តិគាត់ប្រកែណាទៀបទៅគាត់អាចធ្វើបានក្រាក់ឲ្យក្រុមអើក៏ហមគឺត្រូវការអ្នកជំនួយហីអូយទៀបពេកទេហីខ្ញុំធ្វើយ៉ាងម៉េចទៅនេះអូយបន្តខ្ញុំក៏ឡងវិញហីខ្ញុំក៏ឡងណាសាក់មួយសិនបើសិនជាសាក់បានបើសិនជាសាក់បានខាងខាងអ្នកជំនួយនេះឆ្លាតដល់ម្លឹងលោកវិបត្តិណែខាងអូនអើក៏ហមនេះគឺខ្លួនគាត់ទុនអញលោកវិវត្តត្រូវការអ្នកជំនួយដែរហើយបាទអ្នកជំនួយក៏ប្រកែអស់ចាមែនតើណែប្រកែទុននេះទុនឥឡូវមកបាត់ទុនមកទៅភាសាទៀតមើលអើហើយបងអីបងទៅប្រពអូនអាចធ្វើទៅរួចទេតែមើលក្រុមអើក្រហមវិញស៊ីភ័យបងវិវត្តខ្លួនឯងអ៊ីអ៊ីអ៊ីដល់ម៉ោងអីហ្នឹងអើយគួរសោកស្ដាយនៅក្នុងហ្គេមមួយនេះគ្មានអ្វីដែលគិតថាខុសបច្ចេកទេសលក្ខន្តិកៈអីទេគឺអត់ទេអ្នកណាឆ្លងផុតមិនប៉ះគឺបានហ្នឹងហ្នឹងអ្នកហ្នឹងអ្នកឈ្នះហើយខ្ញុំមិនបាច់ហត់រាប់អីច្រើនដងទៅទៀតអូយពេលក្រុមអោះបាទហើយបងសុំលុយអត់ខ្វល់បងសុំទោសអបអសាទរនៅក្នុងហ្គេមទី2ក្រុមប៉ក្រហមទទួលបាន50ម៉ឺនរៀលសំសាសាក្រុមជំនួយពូកែមែនចាអបអសាទរហ្គេមទី2ក្រុមប៉សទទួលបាន0រៀលបាក់តែមកអូខេអូខេ2ហ្គេមបានរំលងផុតទៅហើយតាមរយៈកម្មវិធីរបស់យើងទាំងពីរក្រុមមានពិន្ទុស្មើគ្នាថាវិការនៅក្នុងដៃម្នាក់ៗ50,000 រៀលដូចគ្នាចា
យើងនឹងបន្តនៅភាពសប្បាយរីករាយបន្តទៀតនៅក្នុងហ្គេមទី3ហ្គេមតតបាល់បញ្ចូលចន្លោះឫស្សីបញ្ជាជនតម្រូវឲ្យតតបាល់ចូលទៅក្នុងចន្លោះណាមួយនៃចន្លោះឫស្សីឲ្យបានច្រើនគ្រាប់ជាងដៃគូប្រកួតលក្ខខណ្ឌបញ្ជាជនអាចតតបាល់យ៉ាងណាក៏បានតាមតិចនិចរបស់ខ្លួនគ្រាប់បាល់ដែលតតចូលចន្លោះឫស្សីទៅរាប់ចូលជាចំនួនបញ្ជាជនមិនអនុញ្ញាតឲ្យឈានជើងចេញពីគំនូសហាមឃាត់នោះទេក្នុងរយៈពេល2នាទីបញ្ជាជនណាដែលអាចតតបាល់ចូលទៅក្នុងចន្លោះឫស្សីបានច្រើនជាងនោះចាត់ទុកជាអ្នកឈ្នះចាបន្តពីទស្សនិកជនហើយក៏ដូចជាទាំងពីរក្រុមបានឃើញអំពីលក្ខន្តិកៈនៃការលេងហ្គេមរបស់យើងទី3ហើយចាអ្នកទាំងអស់គ្នាត្រូវតែប្រឹងប្រែងបន្តិចព្រោះថារឿងផលពិបាកសម្រាប់ស្ត្រីដែលគាត់អត់ដែរចេះលេងបាល់ទេតម្រូវឲ្យគាត់មកសុទ្ធបាល់ចូលទៅក្នុងប្រឡោះចិនដើដែលធ្វើពីឫស្សីសូមអញ្ជើញអ្នកលេងហើយនិងក្រុមទាំងអស់គ្នាចាសូមអញ្ជើញអូខេអ្នកណាធ្វើមុនអូខេបងអូនជើញយើងមានផ្លូវងាត់ទេដៃអត់មានគិតនីតិទេត្រៀមមកល្មមសិនមកណា5 4 1 2 1ចាប់ដើមសម្រាប់ជើងបន្តិចបន្ថយបន្តិចបន្ថយកើសិនកើសទៀតកើសម្ដងទៀតដាក់បាល់ឲ្យនឹងសិនដាក់បាល់នឹងសិនជើង